ាងស្ងាត់ខ្ញុំបន្តិចដោយសារតើតូនការធ្វើវីដេអូឯងអត់មានអីថ្មីនឹងធ្វើណាហើយមានអ្នករីកមែនខ្ញុំនៅក្នុងវីដេអូរបស់ខ្ញុំនៅខ្ញុំបានផុសណាថាហេតុអីក៏ខ្ញុំមកមានអីថ្មីដើម្បីធ្វើប៉ុន្តែខ្ញុំចង់និយាយថាតើតូននឹងជែកឥឡូវវាអត់មានអ៊ីវ៉ាន់អីថ្មីយើងត្រូវធ្វើវីដេអូទេទីមួយនឹងកូនថ្មីអត់មានអ្នកវាយគ្នាទី2អ៊ីវ៉ាន់ដែរទេយើងដឹងអ៊ីវ៉ាន់ទៅជិញអ៊ីវ៉ាន់ដែរទេហើយតើតើអង្គការឈិតអាយធីមក៏ខ្ញុំវាអត់ដឹងថាយកស្អីមកធ្វើដែរនិយាយថាម៉េចយ៉ាងហ្នឹងអីអ្វីខ្ញុំរងចាំរងថ្ងៃខ្ញុំរងចាំកូនថ្មីលេងនិយាយទៅណាសំបីហេរ៉ូខ្ញុំក៏ខ្ញុំលក់ចាញ់អស់ដែរដូចហេរ៉ូ 5PP នេះឥឡូវអត់មានអាយធីមណាហេរ៉ូហ្នឹងតែតែមកវិញថ្ងៃមុនសោះក៏បានមានកោខ្លះចឹងទៅអង្គុយពួកអាតាតូនេះលេងចឹងទៅហើយអាយធីមពាក់បាក់ចិត្តហ្នឹងមានស្អីប៉ុន្តែនៅក្នុង version នេះនៅក្នុងវីដេអូនេះដែលសារខ្ញុំសល់ Google ខ្លះ1000ជាងហើយខ្ញុំមានអានេះខ្លះខ្ញុំមាននេះខ្លះអញ្ចឹងខ្ញុំបាយធ្វើការដូរ item មួយចំនួនដើម្បីឲ្យ Hero 5PP នេះពាក់ប៉ុន្តែខ្ញុំថានៅខ្វះ moon រៀងប្រហែលជា160ទៀតដែលសារសល់ឥឡូវសល់ Google រៀងច្រើនឥឡូវយើងធ្វើការដូរហ្មងតើទិញថែហ្មងហ៎ដោយសារតុកគោកំពុងទុកធ្វើអីកូននឹងឡូវស្ងាត់ឈឹងហ្មងរកតាមនេះវិញគឺគាត់មានហើយឥឡូវយើងធ្វើការតេញហ្មងតេញគ្រប់ចំនួនហ្មងនេះខ្វះ60ទៀតអូខេឥឡូវតេញម្ដងនេះទៅនេះតេញមួយសាក់មើលសិនហ្មងគេបោកអីហោះចូលដល់នេះហេហាប់ដល់ទៀតដល់ទៀត1 2 3 4 5 6អស់ហ្មងគោខ្ញុំសាប់ប៉ុណ្ណាសាប់ប៉ុណ្ណាសាប់ប្រហែល80កោទៀតអូខេទុកហោះឆ្លងត្រង់លេងតាប៉ិតយករបស់យើងទុកក៏ល្អដែរប៉ុន្តែគាត់ថាខ្ញុំជប់លេងដែរហើយវាចាំចាំលេងកោថ្មីហ្នឹងមកកោចាស់វាអត់មានលេងអញ្ចឹងណាឥឡូវមានទិញមុងចោលអាប់អាចធីមឲ្យ 5VP ដូចថាខ្ញុំចូលធីធីនៅបេជីងវាអត់ប្រិនដល់ឲ្យសោះហ្មងចូលចង់2ខែ3ខែអត់បានទេផងបានតាមមូនសំមូនចូលឡើងចឹងបានចង់40មូនមិញហ្នឹងហើយអាយធីមមូនវាឲ្យវាឲ្យតែឲ្យប៉ាក់ផ្សេងផ្សេងហើយឲ្យប៉ាក់8ហេរ៉ូខ្ញុំមានពាក់ប៉ាក់8ឯការ៉េបស្គូលអត់គ្រប់ផងហើយយើងខ្វះមួយទៀតយើងមកស៊ីរីវ៉ាត់អនឡាញវាបានមួយទៀតហើយបើមួយទៀតចាំយើងទៅនេះអានោះដូចជាតែ700ជាងហ្នឹងឯងចុយមិនសិនខ្វះទៀតអូខេស៊ីរីវ៉ាត់អនឡាញមិនសិនតែតែយកខ្វះនោះយើងអត់ត្រង់គ្រប់ហើយហើយយើងគិតមើលវាមួយវា290មួយ290ឆប់ឆប់ខ្ញុំសុំយកឲ្យចូលគុណយើងគិតថាមួយមួយ290គុណ3ត800ជាង800ចាត់ណោះ800ចាត់យើងមានប៉ុណ្ណឹងមីក្រូមីក្រូឥឡូវដូរបានបានយកប៉ុណ្ណឹងសិនអូខេសញ្ញាចង់2000កោណោះចាំមួយរយៈទៀតបានទៅរោបានទៀតចាំយើងដកគ្រប់មកឥឡូវបាទប៉ណ្ណឹងយកប៉ណ្ណឹងសិនអស្ចារវាខ្ញុំចូលធីវាអត់បានមែនអាយធីមហ្នឹងបាទហេរ៉ូខ្លះណាចូលទៅវាសំឡេងចូលទៅបានមកហេរ៉ូវាចង្រៃមកអេរ៉ូខ្ញុំមានកដោហ្វយបើទេមានកដោឯងមានបាក់ដៃបាក់ចិត្ត9តែមានកដោឯងណាសាខ្ញុំលះដាក់លុយផងហេរ៉ូហ្នឹងអូខេចូលមកឡាញ់នេះមកដូយកតែដងនេះក្បាលអាហ្មងអូខេក្បាលមួយអាមួយខោដល់អត់ឯងដូចចេញមកគ្រប់ផងអូខេមិន2 2ចឹងខ្ញុំសល់200ពីរឹកខ្វះ90ទៀតណា90ទៀតចានលុយណាខ្ញុំអត់មានហ្នឹងហើយពីហ្នឹងឥឡូវយើងកុំខាតនេះដូរយូចែតទៀតចែតមកគូចែតស្កាយអើយនៅចូលទីទីទៅបិជីងអីឃើញវីដេអូអីជួយអេដ friend មកខ្ញុំផងពេលចូលហៅខ្ញុំចូលផងខ្ញុំអត់មានគ្នាចូលទេឡើយដូចសានគូហ្នឹងគូថ្មីគេថាវាអត់មានមនុស្សលេងអញ្ចឹងណាវាពិបាកតែរយខ្ញុំអាយធីមអនពេលខ្ញុំកាន់អង្គុយសុំគេទៅគេអត់ឲ្យខ្ញុំចូលទេគេមើលអាយធីមនោះខ្ញុំថាពាក់ស្កាយពាក់មូននេះអញ្ចឹងទៅគេឲ្យចូលអញ្ចឹងទៅ
rồi dùng biện pháp chặt cái này ao dùng chôn ok là dùng son star đi chưa nào này star dùng thời ca đồ vô chat nhưng mà đang đặt lên file p đi vô đồ vô chat đây này nó đang là dùng đồ vô obi tao được xa ai hiểu rồi obi nhưng đồ vô obi mà cù mà đây obi mối tôi dùng một cù mà có nhưng mà đang về về áp ấy kia chẳng là về bạn ô bị ai cho mà đang các bạn still tạch tạch vì mà still kháng cái này chạy mà cố em anh tham gia áp ô bị ai áp ai vì thì nhưng mà đang cái áp mấy trâu phải bị phì bởi nhóm lê với nhóm mà chơi lê đang đang nhóm bạn là vô support đã bằng lại nữa nó khoa khao mùi tiền khoa khao mùi tiền bán mới tao đi lo mới tiền rồi này mình để xong tinh nhưng mà ta buôn trang là lan lộ tới ấy không tục trao mà tao hero chẳng chẳng ấy nắm mưa ăn cái đố không ăn cái đố nhưng mình đang kiếm tinh như thế ấy không tục chất tục trao hero ăn đang nồn cô đang miền ai lên đi mà ta lấy nhầm chẳng có ăn mấy chủng rừng chẳng chả lên đi nó và ăn miền ấy không nè cho bà man mà dễ bà này chăng chăng này cái gì bà chăng chăng khỏi bà phải phi đầu vui nè đi muốn này muốn mà bị ai đã ăn bây giờ ok thì có thì mấy máy chăm chú nhìn cô thứ mấy bằng ta hay nè chọn Adren mọi người mấy chăm đến cô thứ mấy chăm đi được vài mùi mùi kia ấy ai không bằng năng lắm mà mấy máy chăm nhầm Adren tạo mình bây giờ lên cô thứ mấy chăm đang một nè. Ok, con bye bye.